បាទក៏សូមជម្រាបសួរលោកអគ្គរដ្ឋទូតនិងលោកជំទាវនិងសហការីរបស់ស្ថានទូតអាមេរិកសូមជម្រាបសួរបងប្អូនដែលបានចូលរួមថ្ងៃនេះហើយសូមអរគុណទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះថ្ងៃនេះមានបងប្អូនមិត្តភក្តិសិល្បករចូលរួមច្រើនហើយពិសេសក៏មានម្ដាយរបស់ខ្ញុំបាទធ្វើដំណើរពីកំពង់ធំមកមើលដែរ ហើយក៏នៅឡើយដែរនៅឡើយបាទបាទហើយនឹងមានចូលរួមពីបងប្អូនសាព័ត៌មានជាច្រើនទៀតខ្ញុំសូមថ្លែងអរគុណហើយក៏ភាពចិត្តយ៉ាងខ្លាំងចំពោះលោកអគ្គរដ្ឋទូតដែលបានផ្តល់កិត្តិយសមកចូលរួមថ្ងៃនេះខ្ញុំ សូមជម្រាបជូនបងប្អូនថាអាល់ប៊ុមនេះជាលើកដំបូងជាអាល់ប៊ុមលើកដំបូងរបស់ខ្ញុំហើយក៏ជាអាល់ប៊ុមដែលធ្វើឲ្យជីវិតខ្ញុំមានការផ្លាស់ប្ដូរផងដែរបាទហើយខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះស្ថាប័នអាមេរិកដែលបានផលិតជួបជុំរូបឧបត្ថម្ភផលិតអាល់ប៊ុមនេះតាំងពីការចាប់ផ្ដើមរហូតដល់បានបញ្ចប់ជាស្ថាបពរហើយបន្តខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកម្មវិធី 1 Beat ដែលបានអញ្ជើញខ្ញុំទៅសហរដ្ឋអាមេរិកជាលើកដំបូងឲ្យចូលរួមក្នុងកម្មវិធីបំផ្លាស់ប្ដូរវប្បធម៌អន្តរជាតិក្នុងឆ្នាំ 2013 បាទឆ្នាំនេះក៏ស្ថានទូតសន្តិសុខកម្ពុជាអាមេរិកបានបើកទៀតហើយប៉ុន្តែចាប់ដើមដាក់ពាក្យនៅក្នុងខែក្រោយចាប់ពីថ្ងៃទី 8 បាទចឹងកម្មវិធី 1 Beat ហ្នឹងគឺជាការបើកឱកាសឲ្យយើងបានចូលរួមសម្ដែងជាមួយសិល្បករជាច្រើនមកពីប្រទេសគ្រប់ស្ទើរគ្រប់ប្រទេសហើយនៅក្នុងទឹកដីអាមេរិក ហើយខ្ញុំនឹងហើយនឹងធ្វើការបទបង្ហាញទី3នៅក្នុងកន្លែងមានសិល្បករច្រើនដើម្បីឲ្យគាត់ដឹងព័ត៌មានហើយបានចុះឈ្មោះជាច្រើនបាទបាទមួយទៀតសូមថ្លែងអំណរគុណក្រសួងការបរទេសសហរដ្ឋអាមេរិកដែលបានបើកទ្វារឲ្យខ្ញុំបានទៅទទួលបទពិសោធន៍ល្អៗពីសហរដ្ឋអាមេរិកនិងជាបទបង្ហាញដែលនាំឲ្យខ្ញុំ និងពលបទចម្រៀងជាច្រើនពីទីនោះបាទដូចជាបទសម្រាប់ហ្វ្លរីដាដូចជាលោកអគ្គរដ្ឋទូតបានជ្រៀងបាញ់បាញ់បាទបទសម្រាប់ក្រុងញូវយ៉កនិងបទចម្រៀងជាច្រើនទៀតមានអត្តន័យយ៉ាងជ្រាលជ្រៅនិងមានអនុស្សាវរីយ៍ល្អៗសម្រាប់ពួកខ្ញុំមួយទៀតអរគុណអង្គការសិល្បៈសំតោអមន្តសារៈមន្ត្រីមរតកខ្មែរ IKEA នៅរដ្ឋមីនីសូតាដែលបានលើកតម្កើងស្នាដៃខ្ញុំនិងបានជួយផលិតចម្រៀងវីដេអូលើកដំបូងដូចជាបទអនុស្សាវរីយ៍មីនីសូតាបទសំរោះហ្វ្លរីដាលីហើយឈីកាហ្គោនិងបទកូឡាបលូវែលជាដើមមួយទៀតសូមអរគុណយ៉ាងច្រើនចំពោះបុគ្គលិកស្ថានទូតអាមេរិកផ្នែកទំនាក់ទំនងសាធារណៈដែលបានជួយការងារខ្ញុំដូចជាជេរ៉ាមិន អរស្វាក់ជេសមកដល់ការអបិទីនៃនេះហើយអរគុណបងប្អូនក្តីបាទហើយគាត់ចូលនិវត្តន៍ហើយអរគុណសេរីមាសហើយនិងស្ពិនសុផតបាទដែលបានតែងតែលើកតម្កើងការងារខ្ញុំនិងលើកទឹកចិត្តខ្ញុំឲ្យផលិតជំនាញថ្មីថ្មីបាទមួយទៀតសូមថ្លែងអំណរគុណដល់លោកសេកសលអ្នកស្រីចំណាប់ណៃអ្នកស្រីកែវចន្ទបូលោកខាត់កូនរ៉ាវិតនិងអ្នកដទៃទៀត ដែលមានការអត់ធ្មត់និងជឿជាក់លើខ្ញុំក្នុងនាមជាសិល្បករម្នាក់ក្នុងនោះមានមនុស្សតិចតួចណាស់ដែលស្គាល់ខ្ញុំនៅសហរដ្ឋអាមេរិកឆ្នាំ2013នៅប្រពន្ធបាទជិះចុងក្រោយខ្ញុំមិនព្រិចទេសូមអរគុណដល់មិត្តសិល្បករដែលឆ្នាំជាច្រើនរូបដែលជួយការងាររបស់ខ្ញុំដូចជាលោកយ៉ាងសេងលោកបានថានុបានថានុជាអ្នកសម្រួលភ្លេងនៅថ្ងៃនេះថងស្រីសន្តិភាពលោករេកទីដូណាកញ្ញាវិសាពៅ ខ្ញុំបញ្ញាបាទអ្នកខាងអេឌីតវីដេអូបាទនៅទីណាដូចគ្នាបាទទីធីវីអ្នកផលិតករតន្ត្រីបាទគាត់នៅខាងលើជួយស្រួលតាមការចែកទេម៉ៅលីហេបាទពិធីករនៅជាអ្នករៀបចំកម្មវិធីនឹងជួយស្រួលភ្លេងផលិតវីដេអូរៀបចំកម្មវិធីដែលមានការចូលរួមច្រើននៅថ្ងៃនេះបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានផ្តល់ឱកាសឲ្យខ្ញុំសម្រាប់ថ្ងៃនេះសង្ឃឹមថាបងប្អូននឹងបានរីករាយជម្រាបនៅក្នុងអាល់ប៊ុម Thank you for having me be a part of this special event. Thank you, Ambassador Hai, for your warm welcoming
Thank you everyone in the audience who have helped me to have this day. Today, I will not forget. I would like to let everyone know that today my dream has come. This CD, it is the first most life-changing album for me. I'm grateful to U.S. Embassy from the start to finish for sponsoring the production of this CD. I have one big project to send first and foremost for my first U.S. invitation to join the International Cultural Program in 2013. The U.S. State Department opened the door for me to experience America and to inspire the writing of songs like Florida, The Beauty of New York, and other songs that have brought a great meaning and memory for me. Also, I'm grateful to National Khmer Legacy Museum in Minnesota, I Care, for promoting and producing my first U.S. music video, Tis Minnesota, The Beauty of Florida, Farewell Chicago, and Low Rose. Also, thank you very much, Public Affairs of U.S. Embassy, German, Arm Sergeant Monica Davis, Pat Graham, Sorabius, and Ben Sampor for promoting my song and motivating me to produce original music. And my sincere thanks to Mr. Khosaw Seh, Chomnap Nai, Khao Chan Bo, Mr. Tarad, and others for their patience and belief in me as an artist when not many people knew me in the United States. And not last, I cannot leave out my new friend and great artist, Yang Zay, Ban Thanu, Hong Sri Santipiep, Reggie Dana, Mrs. Nisa Po, Nyong Panya, DTV, music producer, Mauli Hay, event manager, for helping our music make video organize event today. Thank you everyone for giving the opportunity to have this day. I hope you enjoy the music in the album and my performance today. Thank you.